បាទជាបឋមខ្ញុំបាទបុត្របុនឈៀនសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិនិងប្រិយមិត្តទាំងអស់ដែលកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុ SM 105 MHz ជាទីមេត្រីនៅពេលវេលានេះគឺជាកម្មវិធីផ្សាយផ្ទាល់ដែលជាកម្មវិធីមួយមានឈ្មោះថាពេលណាទើបខ្មែរផ្លាស់ប្ដូរមេដឹកនាំបានហើយនៅក្នុងកម្មវិធីផ្សាយផ្ទាល់នៅក្នុងស្ថានីយ៍វិទ្យុសបកភូមិវេលានេះដែរគឺយើងបានទទួលនៅវាគ្មិនមួយរូបដែលលោកបានផ្ដល់កិត្តិយសនិងវត្តមានដល់ពុកពូចូលរួមក្នុងកិច្ចពិភាក្សានេះនោះគឺលោកម៉មស្នងដូដែលជាប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យនៅក្នុងកម្មវិធីផ្សាយបន្តផ្សាយផ្ទាល់នេះផងដែរប្រសិនបើប្រិមិត្តដែលមានបំណងចង់ចូលរួមតាមរយៈការសួរជាសំណួរផ្សេងផ្សេងទៅលោកម៉មស្នងដូនោះសូមគោរពអញ្ជើញទូរស័ព្ទមកលេខ087 505 105 01000ទៀតគឺ093 672 និង105សម្រាប់ពុកម៉ែបងប្អូនជនរួមជាតិដែលនៅក្រៅប្រទេសដែលមានបំណងចង់ចូលរួមដែរនោះក៏អាចអញ្ជើញខលបានតាមរយៈទូរស័ព្ទមួយខ្សែគឺ016 45 85 99ដូច្នោះជាកិច្ចបន្ទាប់នេះខ្ញុំបាទសូមការអនុញ្ញាតអញ្ជើញលោកម៉មស្នងដូដែលលោកមានចំណាប់អារម្មណ៍ដែលពាក់ព័ន្ធទៅនឹងកម្មវិធីផ្សាយបន្តផ្ទាល់ដែលមានកម្មវិធីឈ្មោះថាពេលណាទើបខ្មែរអាចផ្លាស់ប្ដូរមេដឹកនាំបានសូមគោរពជឿលោកទៀតបាទជំរាបសួរលោកបុត្របញ្ជាបាទខ្ញុំសូមកាប់តាមគុំព្រះថេរានុថេរៈគ្រប់ព្រះអង្គនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសដូចជាសូមគោរពនិងជំរាបសួរដល់បងប្អូនខ្មែរនៅក្នុងសុខដូចជានៅក្រៅសុខសូមជ្រាបក្នុងឱកាសនេះដែរដែលយើងទើបនឹងបានបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់រួចរាល់ហើយហ្នឹងក៏ប៉ុន្តែលទ្ធផលមិនទាន់បានជាផ្លូវការទេហើយខ្ញុំស្រីតឱកាសនេះសូមសម្ដែងសេចក្តីអរគុណដល់ស្មោះសរអភិជិតដល់សកម្មជនក៏ដូចជាប្រជាពលរដ្ឋដែលបានបោះឆ្នោតជូនទៅដល់គណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យហ្នឹងគឺខ្ញុំមានអារម្មណ៍រំភើបមែនតើហើយខ្ញុំទុកថាអ្នកទាំងអស់នោះជាអ្នកស្នេហាជាតិពិតប្រាកដក្នុងន័យថាយើងអត់ចង់បានប្រយោជន៍ចោលខ្លួនទេយើងមានការស្ម័គ្រចិត្តបដិញ្ញាបូជាដើម្បីជាតិនេះជាពាក្យមួយគឺដែលអាចសង្គ្រោះប្រទេសជាតិបានដូច្នេះខ្ញុំសូមជម្រាបទៅដល់កម្មជនសមាជិកក៏ដូចជាប្រជាពលរដ្ឋដែលបានគាំទ្រគណៈបក្សសង្គមសង្គមប្រជាធិបតេយ្យនឹងពិតជាយើងអត់បានទទួលកៅអីមួយមែនប៉ុន្តែយើងមិនទាន់បានលទ្ធផលជាផ្លូវការទេប៉ុន្តែខ្ញុំសូមជម្រាបទៅដល់អ្នកសាស្ត្រាចារ្យទាំងអស់គឺក្នុងនាមខ្ញុំមុំស្រងដូជាប្រធានគណៈបក្សសង្គមសង្គមប្រជាតែនឹងខ្ញុំមានមោទនភាព
ហើយផ្ដល់កម្លាំងទឹកចិត្តខ្ញុំកាន់តែខ្លាំងឡើងដោយសារតែឃុំណាដែលមានគណៈបកសម្បុកឃុំសង្គមប្រជាតៃនឹងឈោះឈ្មោះដើម្បីប្រគល់ប្រជែងជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងគឺមានជាបរិបទគាំទ្រជានិច្ចមិនទាន់បានគ្រប់កំណត់ដែលយើងបានកៅអីទេប៉ុន្តែជាយើងចាប់ផ្ដើមហើយយើងកុំភ្លេចថានៅក្នុងឆ្នាំ2018ទៀតហើយដូចនេះយើងកុំទម្លាក់ដៃចុះខំប្រឹងចាប់តាំងពីថ្ងៃនេះតទៅដើម្បីបញ្យលជំនាញប្រជាពលរដ្ឋឲ្យបានជាបពេលណាដែលខ្មែរយើងអាចផ្លាស់ប្ដូរមេដឹកនាំបានហើយយើងឃើញលទ្ធផលហើយគឺគណៈបកប្រជាជននៅតែឈ្នះដដែលហើយគណៈបកសង្គមជាតិនឹងនៅតែប៊ីឈ្នះអាប៊ីឈ្នះនឹងវាច្រើនណាស់ហើយហើយយើងមានសំណួរថាពេលណាគាត់ខ្លាយទៅជាគណៈបកមួយដែលប៊ីចាញ់ទៅវិញហើយដូចថាប៊ីឈ្នះនឹងខ្ញុំដឹងមុនថានៅក្នុងអាណត្តិទី6នឹងគឺបញ្ហារបស់ប្រជាពលរដ្ឋនៅតែដដែលបញ្ហាជាតិនៅតែដដែលពីព្រោះអ្នកដឹកនាំដដែលអ្នកប្រឆាំងដដែលហើយអ្នកប្រឆាំងដែលថាអះអាងថាបានឈ្នះហើយខ្ញុំសូមជំរាបប្រជាពលរដ្ឋបានជំរាបវាអត់អាចឈ្នះបានទេពីព្រោះច្បាប់ដែលបានអនុម័តទៅតាមគណៈបក2ដែលមានអសនៈនៅក្នុងរដ្ឋាភិបាលគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គមជាតិនឹងច្បាប់ដែលបានអនុម័តនោះគឺច្បាប់នឹងមិនអនុញ្ញាតឲ្យអ្នកប្រជាតៃឈ្នះទេពីព្រោះគេកាត់ផ្ដាច់មិនឲ្យប្រជាប្រដ្ឋមានសិទ្ធិតវ៉ាហើយគេកាត់ផ្ដាច់មិនឲ្យប្រជាប្រដ្ឋមានសិទ្ធិទៅចែកវែកញែករកខុសត្រូវឲ្យទាំងអស់គឺត្រូវតែយើងស្ដាប់ប្រធានកោជបតែគេប្រកាសយ៉ាងម៉េចត្រូវតែយើងស្ដាប់គេហើយត្រូវតែយើងបတ်មាត់ទាំងអស់គ្នាដៃក៏កុំឲ្យលើកមាត់ក៏កុំឲ្យថាត្រូវតែស្ដាប់គេហើយដូច្នេះខ្ញុំសូមជ្រាបឲ្យបានជ្រាបកុំយល់សពអីសោះថាគណៈបកសង្គមជាតិនឹងអាចឈ្នះបានអត់អាចឈ្នះបានទេហើយយើងសង្ឃឹមថានឹងអាចឈ្នះបាននឹងអាចប្រូបាននៅអាណត្តិទី6ហើយដូច្នេះខ្ញុំសូមបង្ហាញទៅប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបថាលទ្ធផលនឹងធ្វើយ៉ាងមិនទាន់ជាផ្លូវការទេអានេះគាត់ជាបដោះអសន្នហើយបដោះអសន្ននឹងចាញ់ប៉ុណ្្នឹងហើយរំជាផ្លូវការទៀតមិននឹងចាញ់លើនឹងយ៉ាងមិនទៀតទេអានេះខ្ញុំសូមជំរាបបាទជាហើយដូចនេះកុំឲ្យសង្ឃឹមថាឆ្នាំ2018គណៈបកសង្គមជាតិនឹងមានជាជំនះគឺអត់ទីពោះសិលឹកបៀនៅលើដៃរបស់កោជបទាំងអស់ហើយយើងដឹងថាកោជបរបស់អ្នកណាហើយអ្នកណាអ្នកទីខ្សែអ្នកណាអ្នកសម្រាប់ហើយដូចនេះសូមឲ្យជាប្រដ្ឋធ្វើការពិចារណាឡើងវិញនេះជាការបើកឆាកមុនដំបូងតាក់ទងទៅការជ្រើសរើសក្រុមប្រឹក្សាគុំសកាត់នឹងអានោះគាត់បើកឆាកមកយើងដឹងថារឿងនឹងវាយ៉ាងម៉េចប៉ិតពេលដល់គេបើកឆាកយើងដឹងរឿងនឹងវាដល់ដែរគឺគណៈបកប្រជាជនដឹកនាំតទៅទៀតហើយគណៈបកសង្គមជាតិជាគណៈបកប្រឆាំងតទៅទៀតហើយខ្ញុំមានសរុបថាតើគណៈបកប្រឆាំងធ្វើបានអីខ្លះហើយនៅក្នុងអាណត្តិទី5នឹងគាត់មានរហូតដល់55កៅអីហើយគាត់ធ្វើបានអីខ្លះគាត់បានធ្វើអីទាំងអស់លោកកឹកណាដែលយើងមិនបានឈ្នះឆ្នោតខ្លាយទៅជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសជាតិគឺពេលហ្នឹងយើងមិនអាចធ្វើបានទាំងអស់ហើយយើងមានសួរសំណួរថាតើយើងមានសង្ឃឹមទេនៅក្នុងឆ្នាំ2018
វាអត់មានសង្ឃឹមតោះតែសោះពីព្រោះអ្វីដែលយើងបានស្គាល់នៅក្នុងឆ្នាំ2013យើងឃើញអស់ហើយពេលនោះគឺជាប្រដ្ឋបានបោះឆ្នោតទៅសង្គមជាតិគឺឈ្នះមកឈ្នះពិតប្រាកដប៉ុន្តែវាអត់មានលទ្ធផលស្របច្បាប់ដូច្នេះមានតែដំណោះស្រាយតែមួយទេគឺអ្នកដឹកនាំសង្គមជាតិនឹងត្រូវតវ៉ាធ្វើយ៉ាងដូចដាច់ឲ្យមានការរាប់សិលឹកស្រុកឡើងវិញប៉ុន្តែអ្នកដឹកនាំសង្គមជាតិគាត់អត់បានធ្វើអ្វីដែលជាឆន្ទៈរបស់ប្រជាពលរដ្ឋគាត់បានធ្វើបាតកម្មមួយដោយគ្មានតម្លៃថោកទាបជាទីបំផុតដែលធ្វើឲ្យប្រជាពលរដ្ឋស្លាប់រងគ្រោះធ្លាក់ខ្លួនពិការជាប្រដ្ឋមួយចំនួនលោកមន់លោកទាដើម្បីចូលរួមធ្វើបាតកម្មសម្រាប់សម្រួលគាត់ផ្អាកបាតកម្មហើយគាត់ទម្លាក់ដៃចុះទទួលយកអាហារសប្រយោជន៍ក៏អីហើយប្រគល់ទៅគណៈបកប្រជាជននឹង68ក៏អីទៅវិញគឺគេមានចំនួនច្រើននៅក្នុងរដ្ឋសភាអាមូលហេតុនឹងហើយបានថាគណៈបកសង្គមជាតិអាចធ្វើបានទេហើយការបដូរគោលយោបល់ថ្មីនឹងថ្មីល្អប៉ុន្តែថ្មីនេះជាថ្មីសម្រាប់ឲ្យប្រជាពលរដ្ឋស្វាយយើងនឹងទទួលទុកទោសការតទួនធូរឡើងក្នុងន័យថាពីមុនយើងមានសេរីភាពតវ៉ាឥឡូវគេបិទសេរីភាពគេបិទមាត់គេមិនឲ្យលើកដៃគេមិនឲ្យនិយាយចាំតែទទួលលទ្ធផលពីប្រធានគូចបងហើយដូច្នេះខ្ញុំសូមពៀវនៅទៅប្រជាប្រដ្ឋខ្មែរកុំឲ្យមានការយល់សប្តិរំពឹងថាគណៈបកសង្គ្រោះជាតិនឹងអាចឈ្នះនៅអាណត្តិទី6គឺនៅក្នុងឆ្នាំ2018